ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនា សមាជិកវិសាមញ្ញសង្គ្រោះជាតិសម្រាប់ជ្រើសតាំងលោកកឹមសុខាជាប្រធានគណៈបកអមដោយអនុប្រធានចំនួន3រូបលោកហ៊ុនសែនជួនប៉លោកកឹមសុខាដែលជាប់ឆ្នោតជាប្រធានបកប្រឆាំងលំនៅឋានមានតម្លៃសមរម្យជាង5000ខ្នងបន្ថែមទៀតនិងបើកការដ្ឋានសាងសង់នៅខេត្តឧសាភាសាភីហ្វីលីពីនពិភាក្សាសេចក្តីព្រៀងច្បាប់ស្តីពីទោសប្រហារជីវិតក្រោមសម្លេងរិះគន់ថាអមនុស្សធម៌សកម្មជនកូរ៉េខាងត្បូងនិងផ្សាយព័ត៌មានគិតកម្មលោកគឹមច
RFI នៅទីបំផុតទៅលោកកឹមសុខាដែលកាន់កាប់តួនាទីជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអស់រយៈពេលជាង1ឆ្នាំកន្លងមកនេះបានក្លាយទៅជាប្រធានគណៈបកប្រឆាំងជាផ្លូវការហើយតាមរយៈអង្គសមាជិកវិសាមញ្ញគណៈបកសង្គ្រោះជាតិនៅថ្ងៃនេះក្រៅពីបានជ្រើសរើសលោកកឹមសុខាជាប្រធានគណៈបកថ្មីជំនួសលោកសំរងស៊ីដែលបានលាឈប់សមាជិកវិសាមញ្ញរបស់គណៈបកប្រឆាំងនៅថ្ងៃនេះក៏បានបោះឆ្នោតគាំទ្របេក្ខភាពអនុប្រធានគណៈបកចំនួន3រូប
nông bế đông ra bác bộ kê đọ đàl, dương sạp và xâm lập. ដោយការក្រុមតុកសមាជិកវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី2ខែមីនាឆ្នាំ2017បានសម្រេចបោះឆ្នោតដោយការលើកដៃដើម្បីជ្រើសតាំងលោកកឹមសុខាជាប្រធានគណៈបក្សសង្គ្រោះជាតិថ្មីជំនួសលោកសំរងស៊ីដែលបានលាឈប់ដោយមូលហេតុផ្ទាល់ខ្លួនសមាជិកវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិដែលប្រារព្ធធ្វើនៅឯទីស្នាក់ការគណៈកម្មាធិការអចិន្ត្រៃយ៍គណៈកម្មាធិការនយោបាយរហូតដល់ក្រុមការងារគណៈបក្សទាំង 20ជាទីនេះខេត្តស្រុកខណ្ឌនៅទូទាំងប្រទេសក៏បានសម្រេចបោះឆ្នោតគាំទ្រពេកភាពលោកប៉ុលហំលោកស្រីមួសសុខូនិងលោកអេងឆៃអៀងជាអនុប្រធានគណៈបក្សសង្គ្រោះជាតិថ្មីនេះដែរក្រោយពីសមាជិកវិសាមញ្ញថ្ងៃនេះគណៈបក្សប្រឆាំងដ៏ធំនៅកម្ពុជាមួយនេះនឹងមានក្បាលម៉ាស៊ីនដឹកនាំថ្មីដែលមានរូបមន្តប្រធានមួយរូបអមដោយអនុប្រធាន3រូប សមាជិកវិសាមញ្ញរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះក៏បានសម្រេចកែប្រែលក្ខន្តិកៈគណៈបក្សថ្មីត្រង់ប្រកាសសារ35ថ្មីដែលបានចែងថាអនុប្រធានគណៈបក្សទទួលដឹកនាំការងារគណៈបក្សតាមការកំណត់របស់ប្រធានគណៈបក្សហើយនៅពេលអវត្តមានប្រធានអនុប្រធានមួយរូបត្រូវបានទទួលសិទ្ធិជាប្រធានគណៈបក្សស្ដីទីដែលមានបុព្វសិទ្ធិដូចជាប្រធានគណៈបក្សដែរហើយក្នុងករណីអវត្តមានប្រធាននិងអនុប្រធានគណៈបក្សទាំងអស់អ្នកទទួលសិទ្ធិជាប្រធានគណៈ
ប្រធានគណៈកម្មាធិការនយោបាយទី 2 ប្រធានអនុប្រធានគណៈកម្មការវិន័យនិងទី 3 គឺប្រធានអនុប្រធានគណៈកម្មការប្រតិបត្តិ ចំណែកប្រការ47ថ្មីក៏បានចែកដែរថាក្នុងករណីដែលប្រធានគណៈបកទទួលមរណភាពលាឈប់បាត់បង់សមាជិកភាពឬបាត់បង់សមត្ថភាពដឹកនាំគណៈបកដែលបញ្ជាក់ដោយគណៈកម្មាធិការនយោបាយអនុម័តនៅតែជាង15ខែអនុប្រធានគណៈបកមួយរូបដែលមានអាយុច្រើនជាងគេត្រូវទទួលតួនាទីជាប្រធានគណៈបកហើយបើគ្មានអនុប្រធានគណៈបកគណៈកម្មាធិការនយោបាយត្រូវជ្រើសរើសអនុប្រធានគណៈបកថ្មីមួយរូបក្នុងរយៈពេល 30 ឆ្នាំចាប់គណៈកម្មាធិការនយោបាយរបស់ខ្លួនដោយសម្លេងដាច់ខាតហាសភិរយបូកមួយនៅមុនពេលបិទបញ្ចប់សមាជិកសមាជិករបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះលោកកឹមសុខាដែលត្រូវបានជ្រើសតាំងជាប្រធានគណៈបក្សសង្គ្រោះជាតិថ្មីបានថ្លែងថាលទ្ធផលនៃសមាជិកសមាជិករបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃនេះគឺជាការសម្របទៅតាមកលៈទេសៈនិងស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នទោះជាយ៉ាងណាក៏ដោយល
លោកណេស្តាភីទីមេត្រីបន្ទាប់ពីលោកកឹមសុខាខ្លាយជាប្រធានគណៈបកសង្គ្រោះជាតិជាផ្លូវការកាលពីព្រឹកមិញនេះកាលពីប្រហែលនាទីមុនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរលិខិតមួយជូនពរលោកកឹមសុខានៅក្នុងលិខិតចុះថ្ងៃទី2ខែមីនាលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានសរសេរសារ3បន្ទាត់យ៉ាងខ្លីមានខ្លឹមសារជូនពរលោកកឹមសុខាមានសុខភាពល្អនិងសុភមង្គលនៅក្នុងគ្រួសារ
នៅក្នុងសន្និសីទចក្ខុវិស័យលើប្រធានបទការឈានឡើងក្នុងខ្សែចង្វាក់បង្កើតតម្លៃសម្រាប់ឧស្សាហកម្មនីយកម្មកំណើននិងការពិវឌ្ឍកម្ពុជានៅសន្តិការគីសូវីតភូគីត្រានេះព្រឹកមិញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីកំណើនសេដ្ឋកិច្ចទេក្នុងរង្វង់7%នៃរយៈពេល3ឆ្នាំចុងក្រោយនេះបើតាមលោកនាយករដ្ឋមន្ត្រីលទ្ធផលនេះគឺបានមកពីការដាក់ចេញនូវគោលនយោបាយសេដ្ឋកិច្ចនិងធុរកិច្ចត្រឹមត្រូវរួមនឹងស
ដោយអនុវិស័យសំណង់និងអចលនវត្ថុក៏ប៉ុន្តែត្រូវបានប្រទានចុះជាប់ចប់គ្នាដោយកំណើនទៀបនៅក្នុងវិស័យកសិកម្មប៉ុន្តែឆ្នាំ2016មានការកើនឡើងវិញលើវិស័យកសិកម្មនិងវិស័យឧស្សាហកម្មផ្សេងៗខណៈវិស័យកាត់ដេរនិងសំណង់បានថមថយចុះបន្តិចវិញដោយឡែកកំណើនសេដ្ឋកិច្ចកម្ពុជាសម្រាប់ឆ្នាំ2017នឹងការប្រឈមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគូសបញ្ជាក់យ៉ាងដូចនេះថា តាមការព្យាករណ៍នៅឆ្នាំ2017នេះសេដ្ឋកិច្ចកម្ពុជាអាចសម្រេចបានក្នុងរង្វង់7%ក្នុងនោះកំណើនក្នុងវិស័យកសិកម្មរំពឹងថានឹងល្អប្រសើរឡើងបន្តិចដូចគ្នានេះដែរចំពោះកំណើននៃវិស័យកាត់ដេរនិងរឹបឡើងប្រសើរជាងឆ្នាំ2016ដោយឡែកវិស័យសំណង់និងអចលនវត្ថុ នឹងបន្តថមថយកំណើនដោយមានការកែតម្រូវនៅស្ថានភាពគណនីនិងការគ្រប់គ្រងត្រូវជានេះកំណើននៃឧស្សាហកម្មផ្សេងៗមិនមែនកាត់ទេរំពឹងថានឹងមានកំណើនខ្ពស់ដែលអាចជួយទ្រទ្រង់ដល់កំណើនសេដ្ឋកិច្ចជារួមស្ថានភាពបែបនេះរំពឹងថានឹងបន្តរហូតដល់ឆ្នាំ2017ដែលកំណើនសេដ្ឋកិច្ចអាចនឹងសម្រេចបានដូចនេះក្នុងរង្វង់7%. ទោះយ៉ាងណាក៏ដោយចំពោះមុខនេះសេដ្ឋកិច្ចកម្ពុជាក៏ប្រឈមទៅនឹងហានិភ័យពីខាងក្រៅមួយចំនួនដោយជាភាពមិនប្រាកដប្រជាពាក់ព័ន្ធនឹងការដំឡើងអត្រាការប្រាក់គូលរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកការចាក់ចេញរបស់អង់គ្លេសនិងអនាគតរបស់សហភាពអឺរ៉ុបហានិភ័យនៃការធ្លាក់ចុះនៃកំណើនសេដ្ឋកិច្ចចិននិងការថមថយកំណើនរបស់បណ្ដាសេដ្ឋកិច្ចនៃប្រទេសកំពុងរីលូតលាស់ ភាពជំរងសម្រាប់ក្នុងការធ្វើពាណិជ្ជកម្មរវាងប្រទេសចិននិងរដ្ឋការរបស់ប្រធានាធិបតីអាមេរិកថ្មីក៏ដូចជាការកើនឡើងនៅកំណើភូមិសាស្ត្រនយោបាយជាដើមឡើយលើពីនេះការរំពឹងទុកនៅការងើបឡើងវិញនៅតម្លៃប្រេងនិងទំនិញលើទីផ្សារអន្តរជាតិក៏ជាហានិភ័យសម្រាប់សេដ្ឋកិច្ចកម្ពុជាផងដែរអរគុណញឹមសុផលដែលបានរៀបចំប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអំបញ្ញមិញនេះ ទីលាការក្រុងភ្នំពេញនៅថ្ងៃទី2ខែមីនានេះកំពុងតែបន្តសាកសួរមន្ត្រីសាលារដ្ឋភិបាលភ្នំពេញចំនួន2រូបមន្ត្រីទាំង2រូបរបស់សាលាក្រុងភ្នំពេញត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងអំពើពុករលួយពេលដែលកាន់តំណែងតួនាទីនៅសាលាក្រុងភ្នំពេញមន្ត្រីទាំង2រូបមានឈ្មោះទី1គឺឈ្មោះរតបុរីមុខងារប្រធានការិយាល័យវិនិយោគសាលារដ្ឋភិបាលភ្នំពេញនិងទី2ឈ្មោះម៉ៃវណ្ណារំមុខងារបុគ្គលិកការិយាល័យវិនិយោគសាលារដ្ឋភិបា
ដែលមានប្រាក់ចំណូលទាបនិងប្រជាពលរដ្ឋដែលមានប្រាក់ចំណូលទាបនិងជនងាយរងគ្រោះនិងត្រូវបើកការដ្ឋានសាងសង់នៅថ្ងៃទី1ខែឧសភាខាងមុខនេះនេះបើតាមការប្រកាសឲ្យដឹងនៅក្នុងពិធីចុះអនុសរណៈយោគយល់គ្នារវាងអគ្គនាយកលំនៅឋាននៃក្រសួងដែនដីនគរូបនីយកម្មនិងសំណង់និងក្រុមហ៊ុនប៊ុនជេសគ្រុបនេះព្រឹកមិញនេះប៉ុនសុផាន់ជូនព័ត៌មាន តាមអនុសារណៈយុគយល់គ្នាខាងលើក្រុមហ៊ុនជាតិគ្រប់នឹងចាត់ចែងអនុវត្តគម្រោងអភិវឌ្ឍលំនៅឋានមានតម្លៃសមរម្យលើផ្ទៃដីទំហំ82ពាន់162ការ៉េដែលមានចម្ងាយ21គីឡូម៉ែត្រពីវត្តភ្នំស្ថិតនៅភូមិស្លែងដីដោះឃុំព្រែកតាតែនស្រុកពញាឮខេត្តកណ្ដាលលំនៅឋានមានតម្លៃសមរម្យថ្មីនេះនឹងសាងសង់ចំនួន 5.1 ម៉ែត្រការ៉េគុណនឹង 7.2 ម៉ែត្រការ៉េគុណនឹង 7.2 ម៉ែត្រការ៉េមានចំនួន 4,479 ខ្នងគូចំណុចជូនថាកាលពីថ្ងៃទី 7 មករាឆ្នាំ 2015កន្លងទៅក្រុមហ៊ុន World Redland Quality របស់លោកអង្គអាស៊ីរិទ្ធីបានបើកការដ្ឋានសាងសង់គម្រោងផ្ទះល្វែងនេះមួយដែរស្ថិតនៅភូមិកោះកោឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលដែលលំនៅឋានវគ្គទី 1ចំណាយថវិកា 760,000
ដុល្លារអាមេរិកលំនៅឋាននេះផ្ដល់ជូនសម្រាប់តែគ្រួសារមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធមន្ត្រីជាន់នីវ៉ាត់និងជនពិការដែលមានចំនួនទាបនិងមធ្យមប៉ុណ្ណោះដែលការបង់រំលោះត្រឹមតែ១ខែ៨០ដុល្លារប៉ុណ្ណោះនៅក្នុងរយៈពេល២០ឆ្នាំគិតចាប់តាំងពីថ្ងៃបើករដ្ឋឋានសាងសង់ គរុមលោកជុនថាលោកជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មធ្លាប់មានប្រសាសន៍ថាផ្ទះដែលចាប់ផ្ដើមសាងសង់នេះមិនមែនចេះតែធ្វើឲ្យបានខ្វះគុណភាពនោះទេហើយធ្វើផ្ទះជាប់គ្នារហូតដោយសម្បុកចាបនោះគឺមិនមែនទេគឺមានផ្លូវហេដ្ឋារចនាសម្ព័ន្ធមានសួនច្បារមានសាលារៀននិងមន្ទីរពេទ្យជាដើមពីព្រោះផ្ទះនេះធ្វើជាលក្ខណៈផ្ទះសហគមន៍ មជ្ឈមណ្ឌលកម្ចាត់មីនស៊ីម៉ាកាលពីល្ងាចថ្ងៃទី១ខែមិនិនាម្សិលមិញនេះបានជីកយកគ្រាប់បែកប្រភេទMK82និងដឹកជញ្ជូនយកទៅរក្សាទុកប្រកបដោយសុវត្ថិភាពគ្រាប់បែកទាំងពីរត្រូវបានរកឃើញនៅស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលសូមជម្រាបជូនថាគ្រាប់MK82នេះគឺជាគ្រាប់បែករបស់អាមេរិកដែលបានទម្លាក់នៅលើទឹកដីខ្មែរកាលពីសម័យសង្គ្រាមទសវត្សរ៍ឆ្នាំ៧០ សូមងាកមកជម្រាបជូនពីព័ត៌មានអន្តរជាតិប្រធាននាយកដ្ឋប្រដ័យហ្វីលីពីនលោកដូយតាក់តេបានចាប់ផ្ដើមយុទ្ធនាការនាំយកទោសប្រហារជីវិតមកប្រើឡើងវិញឲ្យបាននៅខែឧសភាខាងមុខសម្រាប់បទល្មើសគ្រឿងញៀនកាលពីថ្ងៃពុធម្សិលមិញសហភាពហ្វីលីពីនបានប្រជុំពិភាក្សាជាលើកទី២សេចក្តីព្រៀងច្បាប់ស្តីពីទោសប្រហារជីវិតប៉ុន្តែដំណើរការនេះរងការរិះគន់ជាទូទៅរិះគន់ព្រោះថាសម្រាប់សាធារណជនការកាត់ទោសប្រហារជីវិតដែលហ្វីលីពី
ដែលបានធ្វើការប្រជុំជាមួយនាយវាឆ្មាំសមុទ្រចិនបីគ្រឿងនៅថ្ងៃពុធទី1ខែមីនាម្សិលមិញឲ្យទៅល្បាតនៅប្រជុំតំបន់កោះមួយដែលចិនជាប់ចំនួនជាមួយជប៉ុននិងដែលចិនចាត់ទុកជាដែនអធិបតេយ្យភាពរបស់ចិនឈ្មោះទៀវយូជាភាសាចិនគឺជាទីប្រជុំកោះមួយដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់សម្ព័ន្ធភាពយោធារវាងទីក្រុងតូក្យូនិងសហរដ្ឋអាមេរិកនួយបេណាដាតជូនព័ត៌មាន នៅព្រឹកថ្ងៃទី1មីនានេះនាវាឆ្មាំសមុទ្ររបស់ចិនបីគ្រឿងបានផតបាត់ការល្បាតនៅតំបន់ប្រជុំកោះទៀវយូដែលចិនបានចាត់ទុកជាដែនកម្មសិទ្ធិរបស់ខ្លួន การลุกลุยอย่างสมัยเนวิลบาดเจนในขนงดมอนกอบจบจมลัวจินิจิกาลที่กรงโตเกียวแต่งแต่ประชังตบโตอย่างคลั่งคลาวิงปีพรุโตเกียวกรุบกรองเลือดที่ประชุมก็ในสมัดเจนเพียงกังกาเด็กลุนเฮลชมูทาเซนกากูเจียปิซาญี่ปุ่นแต่เจนวิงเฮลชมูทาเตียวยูเจียปิซาเจน ដោយសារតែការទាស់ទែងដណ្ដើមអធិបតេយ្យភាពនៅទីប្រជុំកោះនោះទំនាក់ទំនងរវាងមហាអំណាចនៅក្នុងតំបន់អាស៊ីទាំងពីរនេះបានធ្លាក់ចុះដុនដាបនៅឆ្នាំ2012នៅខណៈដែលទីក្រុងតូក្យូបានដាក់កក់ខ្លះៗនៅក្នុងតំបន់ទុកជាសម្បត្តិរដ្ឋកាលពីពាក់កណ្ដាលខែកុម្ភៈមុននៅរដ្ឋហ្វ្លរីដា លោកត្រាំប្រធានាធិបតីអាមេរិកនិងនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេបានថ្លែងបញ្ជាក់ជាថ្មីនៅក្នុងសេចក្តីជូនដំណឹងរួមគ្នាមួយថាសន្តិសញ្ញាសន្តិសុខដែលភ្ជាប់ទំនាក់ទំនងរវាងប្រទេសជប៉ុននិងអាមេរិកត្រូវអនុវត្តឲ្យបានយ៉ាងល្អត្រឹមត្រូវនៅលើទីប្រជុំកោះសិនកាគូថ្នាក់ដឹកនាំអាមេរិកនិងជប៉ុនថែមទាំងបញ្ជាក់ទៀតថាអាមេរិកនិងជប៉ុននឹងធ្វើការប្រឆាំងតបតរាល់សកម្មភាពណាមួយរបស់ចិននៅក្
លោកមេធីសបានរំលឹកជាថ្មីថាប្រជុំកោះសែនកាគូឬទាវយូគឺជាតំបន់ដែលស្ថិតនៅក្រោមសម្ព័ន្ធភាពយោធាអាមេរិកនិងជប៉ុនពីកាំងបានប្រតិកម្មយ៉ាងរហ័សដែលចោទវ៉ាស៊ីនតោនថាចង់បង្កអសន្តិសុខនៅក្នុងតំបន់ដោយចាត់ទុកសន្ធិសញ្ញាសន្តិសុខរវាងជប៉ុននិងអាមេរិកជារបស់ចាស់គម្រិលតាំងពីជំនាន់សង្គ្រាមត្រជាក់នេះ សកម្មជនកូរ៉េខាងត្បូងនិងផ្សព្វផ្សាយព័ត៌មានអំពីគិតកម្មលោកគីមជុងណាមចូលទៅក្នុងទឹកដីកូរ៉េខាងជើងការផ្សព្វផ្សាយព័ត៌មាននេះនឹងត្រូវធ្វើឡើងតាមរយៈការបង្ហោះប៉ងប៉ោងឆ្លងកាត់ព្រំដែនរវាងប្រទេសទាំងពីរនេះបើតាមការដឹងពីក្រុមសកម្មជននៅកូរ៉េខាងត្បូងនៅថ្ងៃប្រហ័សនេះបើតាមប្រភពដដែលក្រដាសព័ត៌មានដែលនឹងត្រូវបង្ហោះតាមរយៈពេញប៉ោងនិងមានសរសេរអំពីការស្លាប់របស់លោកគីមជុងណាមនៅព្រលានយន្ត
ថាជាបិសាចសម្លាប់បងប្រុសខ្លួនឯងទៀតផងជំនវិញសំណុំរឿងឃាតកម្មលោកគឹមជុងណាមដែរម៉ាឡេស៊ីនិងដោះលែងជនសង្ស័យជនជាតិកូរ៉េខាងជើងម្នាក់ឲ្យមានសេរីភាពឡើងវិញនៅថ្ងៃសុក្រស្អែកនេះបន្ទាប់ពីក្រុមប៉ូលីសរកឃើញថាជននេះមិនមានជាប់ពាក់ព័ន្ធឡើយនៅក្នុងករណីឃាតកម្មសម្លាប់លោកគឹមជុងណាមការដោះលែងនេះធ្វើឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីតុលាការម៉ាឡេស៊ីបានចាត់ប្រកាសស្រ្តីជាប់សង្
VX. Crom Pradap Avot Rabo Anka Rot Islam, Dal Cheng P. Jun Chit Chen Pitik Uyghur, Banchuka Kumriam P. Pratik Iraq, Tan and Twaka Bong Ho Chim out Dab Nuk Nong Pratichen. Kapromin Rabo Pu Islam Chihat, Prochang Nung Tikrong Pekani, Twa Lang Chi Lukti Mui, Niba Jung Tam Natum Lin Jun Chit Australia Malet, Nurs a Kavachi Lai Kong Bera, Noi Benadat Jun Podamin. ការគម្រាមរបស់ក្រុមប្រដាប់អាវុធអង្គការរដ្ឋអ៊ីស្លាមចំពោះទីក្រុងប៉េកាំងនេះត្រូវបានធ្វើឡើងតាមរយៈខ្សែវីដេអូមួយរយៈពេលមួយខែប្រាំបីនាទីវីដេអូដែលសាខាមួយរបស់អង្គការរដ្ឋអ៊ីស្លាមនៅភៀកខាងលិចប្រទេសអ៊ីរ៉ាក់ជាអ្នកផ្សព្វផ្សាយនៅថ្ងៃច័ន្ទមុននេះនេះបញ្ជាក់តាមបណ្ដាញ ទីក្រុងប៉េកាំងចេញមកពីប្រភពជនជាតិចិនភៀកតិចវីហ្គូរជាអ្នកកាន់សាសនាអ៊ីស្លាមនៅខេត្តស៊ីងចុងបែកពីយកប្រទេសចិនពួកអ៊ីស្លាមវីហ្គូរតែបាននិយាយថាពួកគេបានទទួលរងនឹងការរើសអើងសាសនាក៏ព្រមទាំងនៅលើទីផ្សារការងារយ៉ាងខ្លាំងក្លានៅចំពោះមុខជនជាតិចិនហានដែលមានភៀកច្រើននៅក្នុងប្រទេសចិនទីក្រុងប៉េកាំងវិញតែងតែចោទប្រកាន់ក្រុមវីហ្គូរថាជាអ្នកទាមទារចង់ផ្ដាច់ទឹកដីនិយម នៅក្នុងប្រទេសចិនថាជាប្រភពនៃការវាយប្រហារនានានៅក្នុងប្រទេសដែលបានទាញសញ្ញាអាសន្នប្រកាសដែរថាក្រុមវីហ្គូរមានទំនាក់ទំនងជាមួយនឹងក្រុមប្រដាប់អាវុធអ៊ីស្លាមជីហាតតែហេតុថាកាលពីឆ្នាំ2009ក៏ប្រកាន់ដកហង្សាមួយនៅរដ្ឋធានីអ៊ូរុំជីក្នុងខេត្តស៊ីងចុងបានសម្លាប់មនុស្សចំនួន200នាក់ដែលភាគច្រើនជាជនជាតិចិនហាន ក្នុងរូបភាពវីដេអូគេឃើញយុទ្ធជនអ៊ីស្លាមម្នាក់ដែលមានពុកមាត់ស្រមោមដៃកាន់កំបិតបានស្រែកគំរាមប្រទេសចិនសិនមុននឹងអាករសម្លាប់បុរសមួយរូបដែលពួកនេះចាត់ទុកថាជាអ្នករាយការណ៍ផ្ដល់ព័ត៌មានចំពោះលោកមៃឃើលក្លាក់ដែលជាអ្នកជំនាញនៃសកលវិទ្យាល័យជាតិអូស្ត្រាលីខាងតំបន់ស៊ីងចុងក្នុងក្រុងកុំបេរ៉ាបានបញ្ជាក់ដល់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាវីដេអូការពីថ្ងៃច័ន្ទមុននេះគឺជាការគម្រាមដោយផ្ទាល់របស់អង្គការរដ្ឋអ៊ីស្លាមប្រឆាំងទៅលើប្រទេសចិនការគម្រាមនេះក៏ជាលើកទីមួយដែររបស់ក្រុមយុទ្ធជនជីហាតក្រុមអវ៉ាត់របស់អង្គការរដ្ឋអ៊ីស្លាមដែលនិយាយជាភាសាវីហ្គូរបើយោងតាមអ្នកជំនាញដដែលនេះចាប់ពីអំណះតទៅទីក្រុងប៉េកាំងគឺជាទាំងស៊ីបវហាសាស្ត្រមួយរបស់ពួកអ៊ីស្លាមជីហាតដែលរហូតមកទល់ពេលនេះ អង្គការរដ្ឋអ៊ីស្លាមជីហាតកំររលើកនិយាយពីប្រទេសចិនណាលោកហ្វ្រង់ស្វ័រហ្វីយ៉ុងបេតិជនប្រធាននាយករដ្ឋបារាំងបានបញ្ជាក់នៅថ្ងៃពុធម្សិលមិញថាតុលាការនឹងចាត់ប្រកាន់រូបលោកនៅថ្ងៃទី15ខែមិនិនាខាងមុខរំពាត់ខ្លួនដោយរឿងអាស្រ័យកេងបន្លំលុយរត់បេតិជនមកពីគណៈបក្សស្ដាំនិងកណ្ដាលនិយមនេះនៅតែអះអាងមិនព្រមដកខ្លួនចេញពីសាយវៀនប្រកួតដណ្ដើមតំណែងប្រធាននាយករដ្ឋបារាំងដែលនឹងត្រូវប្រព្រឹត
ចំពោះការប្រកាសនៃការបោះឆ្នោតប្រធានាធិបតីបារាំងការប្រកាសនេះធ្វើឡើងនៅក្រោយលោកនាយកថាតុលាការបារាំងបានជូនដំណឹងទៅមេធាវីរបស់លោកដែលថាតុលាការនឹងកោះហៅរូបលោកទៅចាត់ប្រកាសនៅក្នុងពីរសប្តាហ៍ទៀត ត្រូវតុលាការចាត់ប្រកាសក៏ប៉ុន្តែនឹងមិនដកខ្លួនចេញពីបេក្ខភាពប្រធានាធិបតីការប្រកាសនេះគឺផ្ទុយស្រឡះទាំងស្រុងទៅនឹងការអះអាងកន្លងមករបស់លោកហ្វង់សូហ្វីយ៉ុងដែលថាលោកនឹងដកខ្លួនចេញភ្លាមបើសិនជាលោករងការចាត់ប្រកាសពីតុលាការវាគឺជារឿងសិលធម៌មួយនេះបើតាមសារទ្វីតរបស់លោកហ្វង់សូហ្វីយ៉ុងកាលពីថ្ងៃទី26មករាពលនៅក្រោយពេលបែកធ្លាយរឿងអាស្រូវកេងលើរដ្ឋជាង1លានអឺរ៉ូ តាមការចុះផ្សាយរបស់កាសែតបារាំងលោកកាណាអង់ឈិននីភរិយារបស់លោកហ្វង់សូហ្វីយ៉ុងគឺលោកស្រីពេនីឡុកហ្វីយ៉ុងមិនដាច់ធ្វើការទាល់តែសោះក៏ប៉ុន្តែបានបើកប្រាក់ខែពីសភានៅក្នុងនាមជាជំនួយការរបស់ស្វាមីនៅសភាជាង20ឆ្នាំ
ទោះជារងការរិះគន់នៅក្រោយការចុះផ្សាយរបស់កាសែតលោកហ្វីយ៉ុងនៅតែនិយាយការពារខ្លួនថាស្អាតស្អំនិងមិនព្រមលាឈប់ពីបេក្ខភាពសម្រាប់ការបោះឆ្នោតប្រធានាធិបតីនៅថ្ងៃសុក្រសប្តាហ៍មុនចៅក្រមសិទ្ធិបង្កេតបីរូបត្រូវបានតែងតាំងនៅក្រោយអយ្យការផ្នែកហិរញ្ញវត្ថុរបស់បារាំងបានបញ្ជូនបន្តឲ្យស៊ើបអង្កេតសំណុំរឿងកេងលុយរត់របស់លោកហ្វុងសូហ្វីយ៉ុង ในทางการเมืองลูกฟิยงบานอังทาคลุนลูกนังโจจะตามก้าก็หายรบตุลาการได้ลูกบานจับตุกทามันยุติท้อนังทากรมปงแต่สำหรับมันเตรมแต่รูปลูกก็ปันตายกรมปงสำหรับผ่องได้กาบวชนอประเทศเนื้อทับในบารังแกมูลปิโปธานิเตวิธีรบตุลาการนี้ทวีลังในแต่ปนมันสัปดาปนนอมุนกาบวชนอบารัง เรื่องอัสเรลเกนหรือรอดในบานประเด็นการเงียสำหรับอภิเษกเยี่ยบานตะตู้ประคายปีสเพียบานทัวร์ไอลูกฟองซอฟิยงปักกิจจนปะสาธินารอดได้เจกนาปะมินเนนิกากันด้าไฮนัสดำในยงทะเลบัดบองสำเร็งกอมตรอปีจำนับนาเล็กมวยหมกนาเล็กใบคือในปีกลายลูกใส่มารินเลเปนปักกิจจนปะสดำในยมชลไฮนังปักกิจจนทำไมสลางมวยเทียบคือลูกเอมานูเอลมาคงหมกปีกนาปะมวยชมูธาด้าตะมก บัตรจ่ายประกันจิตเพลิกาปีตุลาการหนึ่งทัวร์ไอลูกฟองซอฟิยงร่วมเตียงปะสาธารณรัฐบาบารังพ้องรัฐไต้ปิบัสดามุมวัดหรือกดตรึกบัตรเป็นจับแต่มาดองชีวิตนโยบายคือในปนมานทั้งไงมวลกาบชนาทกาลัง Barang RFI, Numping 92 MHz, Siem Reap 92 MHz, Bat Dembong, Krung Presianu Neng Kempung Jam 94.5 MHz. ព្រៃមជ្ឈិមេត្រីតតនេះគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលញឹមសភាសូមជូនសេចក្តីរាយការណ៍អំពីប្រធានម្នាក់អនុប្រធានបីនាក់របស់សង្គ្រោះជាតិជារូបមន្តរៀបតាមសហភាពការជាក់ដែងច្រើនជាងកិច្ចព្រមព្រៀងកូតាក្រោយមកនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍កម្ពុជានាងខ្ញុំអមរជនាសូមជូនបទវិភាកអំពីយុទ្ធសាស្ត្រសម្រាប់លោកបណ្ឌិតកែមលីបន្ទាប់មកទៀតគឺជានាទីទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់អៀងស
ជាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកសំរិទ្ធនិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកសំរិទ្ធនិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកសំរិទ្ធនិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកសំរិទ្ធនិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកសំរិទ្ធនិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកសំរិទ្ធនិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាលោកសំរិទ្ធនិងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជ
ប្រធានដឹកនាំមួយរយៈពេលខ្លីដោយសារលោកសំរងស៊ីលាឈប់ពីតួនាទីគណៈបកសង្គ្រោះជាតិបានរៀបចំនិងត្រៀមបាយកភិបរួចរាល់ហើយនៅរចនាសម្ព័ន្ធដឹកនាំកម្ពុជាដោយផ្លាស់ប្តូរពីរូបមន្តប្រធានម្នាក់អនុប្រធានម្នាក់មករូបមន្តប្រធានម្នាក់អនុប្រធានបីអ្នកវិញនោះគឺលោកកឹមសុខាជាប្រធានអមដោយអនុប្រធានបីរូបទៀតគឺលោកស្រីមូសុខួរលោកប៉ុលហំនិងលោកអេងឆៃអៀងអ្នកតាមដាននយោបាយមើលឃើញផ្សេងៗគ្នា លើការរៀបចំថ្នាក់ដឹកនាំថ្មីរបស់គណៈបកសង្គ្រោះជាតិនាពេលនេះសូមលោកលានីងស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលលោកសូចន្ទានិយាយវិភាគនយោបាយកម្ពុជាគ្រប់គ្រងដល់ការរៀបចំឲ្យមានអនុប្រធានគណៈបកច្រើនជាងមុននឹងធ្វើទៅតាមការវិវត្តរបស់នយោបាយចុងក្រោយ ឆ្លើយតបទៅនឹងស្ថានភាពនយោបាយចុងក្រោយនៃថៃជាការបន្តការកែនៅច្បាប់ស្វ័យប្រតិបត្តិនយោបាយអញ្ចឹងការដាក់អនុប្រធានចារនេះវាអាចជាផ្នែកមួយដែលជួយពុកស្ថានភាពប្រធានតំណាងក៏នៅការចោទប្រកាន់ណាមួយដោយតែច្បាប់ឆៃនឹងហ្នឹងជំនិតមួយជំនិតទី2ខ្ញុំមើលទៅមកទៀតដីរូបនោះវាហាក់ដូចជាដើម្បីឲ្យមានតុល្យភាព តើយ៉ាងនេះអំណាចទីក្នុងរាជវិញ្ញាណអតីតអរិយក្របៈទីនោះឃើញពីរូបមកពីសក្តិភាពសក្តិភាពសក្តិភាពហើយរាជវិញ្ញាណគឺអតីតទីនោះអញ្ចឹងបើយើងជំនឿប្រធានទៅឃើញថាបួនរូបអញ្ចឹងគឺថានេះរូបវិញ្ញាណអាចធ្វើឲ្យមានតុល្យភាពណាទីក្នុងក្របៈហ្នឹងបាទលោកស្រីមូសុខហួរមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិនិយាយយោងទៅលើកាលៈទេសៈ ថ្នាក់ដឹកនាំរបស់គណៈបកយើងគឺការលៀនលែងពីលោកធានសំរងស៊ីជាប្រធានហើយជាសមាជិករបស់គណៈបកសង្គ្រោះជាតិដូច្នេះយើងត្រូវតែរៀបចំហើយក្នុងការរៀបចំនឹងយើងរៀបចំដើម្បីត្រៀមខ្លួនឲ្យរឹតតែរឹងមាំឈានទៅយកជ័យជំនះនៅឆ្នាំ2017
បច្ចុប្បន្នខុមសង្កាត់នៅទីក្រុងដាប់8បោះឆ្នោតឆ្នាំជាតិលោកបណ្ឌិតសុកទូចសកលវិទ្យាធិការសកលវិទ្យាល័យខេមរៈនិងជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនិងតំណែងតំណងអន្តរជាតិលើកឡើងថាសម្រាប់ខ្ញុំខ្ញុំមានចំណុចទី1វាខុសនឹងរូបមន្តដើមធម្មតាកាលៈគណៈបតីពង្រួមរួមគ្នាវាតែមានកូតាមានកូតាមានន័យថា បើសិនជាគណៈបកមួយដែលមានអាសនៈច្រើនជាងគេវាខ្លាយជាប្រធានហើយនឹងគណៈបកមួយទៀតដែលមានអាសនៈតិចជាងវាទៅជាអនុប្រធានប៉ុន្តែនៅពេលនេះវាដល់ចរន្តនយោបាយរបស់ទីពីរនោះដល់ការចរន្តនយោបាយចរន្តនយោបាយវាផ្ទុយទៅលាក់ទៅនឹងអីដែលជារង្វង់រង្វង់ទៅជាអង្គឬទៅសម្រាប់កិត្តគូគណៈបកហ្នឹងអញ្ចឹងកិត្តគូគណៈបកពេលនេះលោកកឹមសុខាមានព្រៀបជាតិព្រៀបមែនតើ លោកមនិតសុកទូចបន្តវិភាកពីតរយៈភាពអំណាចផ្ទៃក្នុងគណៈបកប្រឆាំងដែលមើលទៅប្រធានមានអំណាចខ្លាំងមកពីគណៈបកសិទ្ធិមនុស្សគណៈបកសិទ្ធិមនុស្សមានឥទ្ធិពលខ្លាំងទោះបីជាខ្លួនមានអសនៈតិចនៅក្នុងសភានៅក្នុងសភានៅមានក្នុងគុំសង្កាត់ក៏ដោយប៉ុន្តែនៅពេលនេះគណៈបកសិទ្ធិមនុស្សមានអំណាចខ្លាំងត្រង់ថាឯកឧត្តមពលហ៊ុនចេញពីសិទ្ធិមនុស្សឯកឧត្តមគុំសង្កាត់ចេញពីសិទ្ធិមនុស្សហើយលោកអេចៃអៀងបូ
ទៅលើកិច្ចការណាមួយបោះឆ្នោតទៅវាស្មើគ្នាអញ្ចឹងធម្មនីយភាពអំណាចពិធីនៅលើប្រធានហើយចឹងប្រធានមានសេចក្តីសម័យអាហ្នឹងអាចជាបញ្ហាអញ្ចឹងបើក្នុងករណីដើម្បីឲ្យមានតុល្យភាពកុំឲ្យលោកគឹមសុខាទឹកមនុស្សនឹងមានអតិពលគ្រប់បណ្ដោះវាត្រូវតែលោកគឹមសុខាប្រធានទៅអនុប្រធានពីរចេញពីក្រាបៈ សម្ដីអនុម័តទៅជាអញ្ចឹងបើពេលនេះវាតយៈភាពស្មើគ្នាតស្មើគ្នាអំណាចប្រធាននឹងខ្ពស់លោកមឿនតុលាអ្នកតាមដាននយោបាយនិងជាប្រធានសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សយល់ថាជារបត់ថ្មីមួយសម្រាប់គណៈបកនយោបាយប្រឆាំង យ៉ាងណាក៏ដោយសម្រាប់impression ខ្ញុំលើកទីមួយនៅពេលខ្ញុំឃើញរចនាសម្ព័ន្ធមើលឃើញថាវាជារបត់មួយដែលគណៈបញ្ញុតហើយនឹងគេចាប់ផ្ដើមសើរើរចនាសម្ព័ន្ធនឹងប្រហែលជាអាចរចនាសម្ព័ន្ធនឹងវាប្រសើរជាងមុនវាអាចថា work well ជាងមុនណាដំណើរការបានល្អជាងមុនហើយក៏ប៉ុន្តែយ៉ាងណាវាមិនដំណើរការបានល្អជាងមុនទេគឺវានៅតែមានឱកាសក្នុងការសើរើរចនាសម្ព័ន្ធនឹងដដែលអញ្ចឹង ប៉ុន្តែយ៉ាងណាក៏ដោយគឺខ្ញុំបញ្ជាក់ពីវាជារបត់ថ្មីមួយហើយសម្រាប់គណៈបញ្ញុបាយហើយជាពិសេសបើសិនជាមានការបែងចែកការងារអីច្បាស់លាស់ខ្ញុំគិតថាអាចធ្វើឲ្យគណៈបញ្ញុបាយនឹងមានលក្ខណៈការសម្រុះសម្រួលការងារនឹងមានលក្ខណៈបន្តយូរជាមួយគ្នានេះលោកសូចន្ទថាគិតថាការរុះរើក្បាលម៉ាស៊ីនជាន់ខ្ពស់ជារឿងដែលអាចធ្វើទៅបានដោយគ្រាន់តែមានការកែប្រែលក្ខន្តិកៈប៉ុណ្ណោះ មែនទេគ្រប់គណៈបញ្ញុបាយទាំងអស់មានលក្ខណៈពិសេសមានបញ្ជាទីក្នុងហើយគណៈបញ្ញុបាយនោះអាចធ្វើការកែតម្រូវឬក៏ធ្វើការវិសោធនកម្មដោយសមាជិកបកគណៈបច្ចឹងខ្ញុំគិតថាប្រហែលជានឹងមានការធ្វើវិសោធនកម្មនៃបញ្ជាទីក្នុងឬក៏លក្ខណ្ឌិកៈរបស់គណៈបច្ចឹងគួរជាដើម្បី មានលក្ខណៈជាបញ្ជាក់ថានុភាពបីរីក្នុងការបញ្ចាំងវានៅក្នុងនោះវាមិនប្រកបទេនៅពេលគណៈបច្ចុប្បន្នមួយចង់ធ្វើវិសោធនកម្មពិព័រណ៍នឹងជាច្បាប់ទៅក្នុងគណៈបច្ចុប្បន្នបាទលោកមនិតសុកទូចបញ្ជាក់ថាការរៀបចំក្បាលម៉ាស៊ីនបែបនេះគឺធ្វើឡើងដោយបង្ខំមិនបានអនុវត្តទៅតាមកិច្ចព្រមព្រៀងរវាងគណៈបច្ចុប្បន្នទាំងពីរដែលច្របាច់ចូលគ្នានោះទេគណៈបច្ចុប្បន្នមានអតិពលខ្លាំងទោះបីជាខ្លួនមានអសនៈតិ
ហើយសិទ្ធិនោះមានអំណាចខ្លាំងត្រង់ថាឯកឧត្តមពលហ៊ុនចេញពីសិទ្ធិនោះឯកឧត្តមឃុំថាចេញពីសិទ្ធិនោះហើយលោកអេចៃអៀងបូកនឹងលោកសេងមូសពូក៏ចេញពីដាក់បាត់សំរិទ្ធផងដែរនៅពេលណាអនុម័តទៅលើកិច្ចការណាមួយបោះឆ្នោតទៅពីស្មើគ្នាអញ្ចឹងធម្មមានភាព អំណាចពិភពនៅលើប្រធានហើយអញ្ចឹងប្រធានមានមានស្បែកស្បែកអាឡៃហ្នឹងតែជាបញ្ហាអញ្ចឹងបើក្នុងករណីដើម្បីឲ្យមានតុល្យភាពកុំឲ្យលោកគឹមសុខាទឹកមនុស្សនឹងវាមានអតិពលក្របដណ្ដប់គេត្រូវតែលោកគឹមសុខាប្រធានទៅអនុប្រធានទី២ចេញពីក្របសំរិទ្ធឬប្រធានមួយអនុប្រធានមួយពីក្របសំរិទ្ធអនុម័តទៅជាអញ្ចឹងបើពេលនេះវាតុល្យភាពស្មើគ្នាដល់ស្មើគ្នាអំណាចប្រធាននឹងខ្ពស់
លោកសូចន្ទាក៏សង្កល់បន្តថាការដាក់ឲ្យមានអនុប្រធានច្រើនរបស់គណៈបកប្រឆាំងក្រៅពីដើម្បីស្របទៅតាមស្ថានភាពនយោបាយក៏ដើម្បីប្រសិទ្ធភាពការងារផងដែរ មកទេតាអនុធានច្រើននេះក៏ជាផ្នែកមួយល្អដែរដើម្បីជាមួយសម្រាប់ស្ថានជាតិនយោបាយផងមួយទៀតប្រសិទ្ធភាពការងារគឺតើតមានការបែងចែកតួនាទីភារកិច្ចការទទួលបន្ទុកនឹងច្បាស់លាស់ប្រៀបដូចក្រុមបាល់ទាត់អាជីពដែលមានការបែងចែកតួនាទីភារកិច្ចច្បាស់លាស់ដូច្នោះដែរអានឹងត្រូវមានទឹកទៀត ប្រតិបត្តិសន្តិមិនមានការបែងចែកទូទីការទូទីទុកជាលក្ខណៈទេអានឹងវាអាចជាផ្នែកមួយដែលធ្វើប្រតិកម្មនេះມັນមានបទប្បញ្ញត្តិនោះតែចំពោះថាអ្វីដែលសំខាន់នោះគឺស្ថិតនៅលើប្រធានគណៈប្រតិហើយការសម្រេចចិត្តនៅក្នុងគណៈប្រតិបត្តិជាតិទីគឺមិនមែនសម្រេចចិត្តទៅលើប្រធានអនុប្រធាននេះក៏ដែរត្រូវផ្អែកទៅលើសេចក្តីសម្រេចរបស់គណៈកម្មការចិនត្រៃឬក៏គណៈអនុយុគណៈប្រតិបត្តិស្ថាប័នកំពូលនោះទៅវិញទៀតបាទ លោកស្រីមួសុខហួរបន្តដោយលើកឡើងពីការជួយរំលែកការងារប្រធានដែលតម្រូវឲ្យមានការជ្រើសរើសអនុប្រធានបីរូបយើងឃើញថាច្បាប់ដែលនិយាយអំពីគណៈបតិយោបាយគឺជាច្បាប់មួយដែលនឹងចងគណៈបតិណៈកណ្ដាលប្រសិទ្ធិនឹងបំណងនឹងចងគេចងបានហើយគេចងទៅមើលអ្នកណាគឺគេសម្ដៅទៅលើឋានៈដឹកនាំជាន់ខ្ពស់ដូច្នេះយើងត្រូវតែត្រៀមខ្លួនសម្រាប់ គណៈឯកសារទាំងអស់ម្យ៉ាងទៀតយើងឃើញថានៅក្នុងការងារប្រចាំថ្ងៃដែលគណៈបច្ចេកទេសពង្រីកសមាជិកភាពពង្រីកមូលដ្ឋានរបស់ខ្លួនពង្រីកនៅប្រជាប្រិយភាពរបស់ខ្លួនគឺគណៈសង្គ្រោះជាតិធំទៅធំទៅដូច្នេះលោកប្រធានថ្មីគឺលោកប្រធានក្រុមសុខាលោកចង់ឲ្យមានសហការីនៅភ្ជាប់លោកយ៉ាងតិចគឺ3រូបដើម្បីជួយរំលែកការងារដ៏ធំ មិនមែនត្រឹមតែនៅក្នុងផ្ទៃគណៈបកទេគឺការងារមហាជនការងារនយោបាយក្រៅប្រទេសហើយនឹងការងារនៅមូលដ្ឋានដទៃទៀតជំនាញបេតិកភាពប្រធានបកវិញលោកបណ្ឌិតសុកទូចបានផ្ដល់ជាយោបល់ថាគណៈបកនយោបាយគួរតែមានការគិតគូរដែរពីការប្រើប្រាស់រូបភាពតួឯកនៅក្នុងគណៈបកវានឹងលំបាកដោះស្រាយនៅពេលដែលគ្មានតួឯកជាអពតត្រង់ថាគណៈបក ตอนนี้นั่นคือเจริญต่อตัวไอ้ตัวไอ้ยังมันต้องตัวไอ้นะที่ตัดมาแต่เองใช้ยิ้มหรือสควอลถ้าได้มัวสกู๊ดได้ยิ้มหรือการได้อะไรนี่ต้องจับจึงของเนี่ยจึงของมีแต่จึงสวรรค์หายเลยไอ้ทำเองใช้ยิ้มนี่แต่จึงสกู๊ดมันก็รับไปอย่างปัญแต่ความมีปัจจัยเพียบในขนมหาจนเนี่ยได้ฟอกขึ้นมาถ้าใช้ภาษาหนึ่งอ่ะแต่ยิ้มอับปางจะจองตัวไอ้กระป๋าตอนที่อันนั้นไอ้ที่ปัดติดต่อ សម្រាប់អ្នកនយោបាយថាគុំយកមនុស្សម្នាក់ដើរតួអស់ពីមនុស្សម្នាក់នឹងទៅលេងលេងមានដើរតួអានោះជាបញ្ហារលំបាកមែនតើកម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទេសនាព្រឹត្តិការណ៍កម្ពុជា កាលពីម្សិលមិញសាលាដំបងរាជធានីភ្នំពេញបានបើកសវនកម្មលើសំណុំរឿងបាញ់សម្លាប់លោកបណ្ឌិតកែមលីបន្ទាប់ពីបញ្ចប់សវនកម្មសាលាដំបងរាជធានីភ្នំពេញបានកំណត់យកថ្ងៃទី23ខែមីនាដើម្បីប្រកាសសាលក្រមសាលក្រមដែលជាសេចក្តីប្រកាសអំពីយុតិធធម៌ប៉ុន្តែអ្នកវិភាគមួយចំនួនក៏សម្គាល់ឃើញថាយុតិធធម៌ដែលនឹងត្រូវប្រកាសនាពេលខាងមុខនេះគឺសម្រាប់ឈ្មោះជួបសម្លាប់តែប៉ុណ្ណោះមិនមែនសម្រាប់លោកបណ្ឌិតកែមលីទេ
ពីបទសាវនាកាលើសំណុំរឿងបាញ់សម្លាប់លោកបណ្ឌិតកំលីត្រូវបានបើកធ្វើជាលើកដំបូងបង្អស់ដោយមានវត្តមានជនជាប់ចោតនិងមេធាវីរបស់ជនជាប់ចោតនៅក្នុងសាវនាការយៈពេល 4 ម៉ោងជនជាប់ចោតដែលអះអាងថាខ្លួនឈ្មោះជួបសម្លាប់នោះសារភាពពីទង្វើបាញ់សម្លាប់លោកកំលីដោយសារតែបញ្ហាជំពាក់ប្រាក់មិនសងប៉ុន្តែការរកឃើញដល់ទីទៀតទាំងអំពីឈ្មោះពិតអឺតអាង
ក្រុមគ្រួសារនិងបញ្ហាផ្សេងៗទៀតត្រូវបានជន់ជាប់ចោតបដិសេធចោលទាំងស្រុងចំណែកមេធាវីការពីក្តីជន់ជាប់ចោតលើក្នុងសេចក្តីសន្និដ្ឋានសរុបរបស់ខ្លួនលោកបានលើកឡើងពីភាពស៊ីសង្វាក់គ្នានៃភស្តុតាងនិងស្នើឲ្យតុលាការបន្ធូរបន្ថយទោសឲ្យជន់ជាប់ចោតព្រោះថាជន់ជាប់ចោតគួរឲ្យអាណិតគោរំលឹកថាឈ្មោះជួបសម្លាប់ដែលជាជន់ជាប់ចោតត្រូវបានតំណាងអយ្យការអមស្លាដំបងរាជធានីភ្នំពេញចោតប្រកាន់ចំនួន2ករណីទី1
ដែលបានបណ្ដឹងរដ្ឋបវេនីគឺលោកស្រីបូរាជនាឬមេធាវីកាពីក្ដីធ្វើឲ្យបាត់បង់យុត្តិធម៌មួយផ្នែកសម្រាប់លោកបណ្ឌិតកែមលីແມ່ນແຕ່ຕືວີຄືຊິເລື່ອງຄູ່ឲ្យສົກສະດາຍໃນເປັດກົມກູຊາລູກບັນດິດກຳໄລມັນຈໍລວມໃນក្នុងສາວະນາການປន្តែຍ່າງນາກະດ້ອຍເກປິບາກໃນບັນຕົສພວກກໍນະປິບາກບັນຕົສປູຮັດພໍປີສໍາຄັນທີ 1 ដូច្នេះវាមិនចម្លែកតើតែសោះដែលលោកស្រីមិនចូលរួមសាវនាការឬមិនចាត់ចែងមេធាវីដើម្បីធ្វើការងារជំនួសប៉ុន្តែយ៉ាងណាក៏ដោយគ្រាន់តែអវត្តមានតាមបណ្ដឹងរដ្ឋបវេនីមិនមែនមានន័យថាយុតិធធម៌សម្រាប់លោកបណ្ឌិតកំលីត្រូវស្ថិតនៅក្នុងភាពងងឹតទាំងស្រុងដែរនៅក្នុងសំណុំរឿងប្រមត្តាននៅមានអង្គអាយកាដែលដើរតួនាទីយ៉ាងសំខាន់នៅក្នុងការចាប់ប្រកាន់បទល្មើសព្រមទាំងដឹកនាំការស៊ើបអង្កេតកន្លងមកនៅក្នុងសំណុំរឿងលោ
ក្នុងន័យនេះអង្គអយ្យការនិងស្ថាប័នពាក់ព័ន្ធទាំងអស់គួរតែរួមគ្នាបង្ហាញឲ្យអស់ថ្វីដៃដើម្បីឲ្យសង្គមស៊ីវិលគ្រួសារជនរងគ្រោះនិងសាធារណជនឃើញថាតុលាការខ្មែរមានឆន្ទៈពិតប្រាកដក្នុងការស្វែងរកយុត្តិធម៌ជូនលោកបណ្ឌិតកំលីនិងសំខាន់ជាងនេះដើម្បីលាងសម្អាតក្តីសង្ស័យនិងការចោទប្រកាន់នានាដែលរដ្ឋបាលកម្ពុជាយល់ឃើញថាធ្វើឡើងដោយគ្មានមូលដ្ឋានច្បាស់លាស់ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ទស្សនៈព្រឹត្តិការណ៍ពិភពលោក មួយសប្តាហ៍មកហើយដែលសំណុំរឿងលួចកេងលុយរត់បានមកបំពេញយុទ្ធនាការឃោសនាបោះឆ្នោតរបស់បេក្ខជនប្រធាននៃតំបន់បកសាធារណរដ្ឋបេក្ខជនដែលធ្លាប់ត្រូវបានគេប្រមាថឃើញនៅពេលចាប់ដើមឃោសនាភ្លាមថាអាចជាអ្នកមានសំណាងច្រើនខ្លាយជាប្រធាននៃតំបន់កំពុងតែធ្លាក់ប្រជាប្រិយភាពកាន់តែខ្លាំងនិងថែមទាំងអាចត្រូវជាប់ចោតក្នុងរឿងអាស្រូវកេងលុយរត់ឲ្យប្រពន្ធនិងកូនទៀតប៉ុន្តែទោះជាយ៉ាងដូច្នេះក្តីក៏បេក្
ប្រធានាធិបតីរហូតដល់ថ្ងៃបោះឆ្នោតតើនេះជាសេចក្តីសម្រេចចិត្តត្រឹមត្រូវឬទេសូមស្តាប់អៀងសំមិញ រឿងអាស្រូវលួចកេងលួចរត់បានឈានចូលដល់ដំណាក់កាលថ្មីមួយទៀតគឺតុលាការក៏ហៅលោកហ្វ្រង់ស័រហ្វីយ៉ុងបេក្ខជនប្រធានាធិបតីបក្សស្ដាំនិយមចូលទៅបំភ្លឺនៅថ្ងៃទី15មិនិនាមុននឹងអាចឈានដល់ការចាប់ប្រកាន់ជាផ្លូវការ
ក៏ប៉ុន្តែលោកស៊ីយ៉ុងបានប្រកាសរួចស្រេចទៅហើយថាលោកមិនដកថយទេលោកនៅតែរក្សាឈ្មោះជាបេក្ខជនប្រធានាធិបតីដដែលដោយទុកឲ្យពលរដ្ឋជាអ្នកសម្រេចនៅសម័យបោះឆ្នោតប្រធានាធិបតីខែឧសភាវិញនេះគឺជាសេចក្តីសម្រេចដែលបញ្ជាក់អំពីជំហររបស់លោកនឹងប្រកបទៅដោយជាភាពជឿជាក់ ហើយលោកសន្យាថានឹងចូលទៅជួបចៅក្រុមស៊ើបអង្កេតតាមការកោះហៅដើម្បីឆ្លើយបំភ្លឺការពិតទាក់ទងទៅនឹងការយកប្រពន្ធកូនមកធ្វើជាជំនួយការការលោកនៅជាសមាជិកសភាដែលជាប្រភពនៃដើមរឿងអាស្រូវដំណាងសភានិងប្រសិទ្ធិម្នាក់ម្នាក់មានកិច្ចចប់ថាវិការរៀងៗខ្លួនចំនួន9500មួយអឺរ៉ូក្នុងមួយខែមួយខែសម្រាប់ចាត់ចែងចំណាយរកជំនួយការនៅក្នុងសភាឬក៏នៅតាមមណ្ឌលដែលដំណាងសភានោះគ្រប់គ្រង ចំនួនពីម្នាក់ទៅដល់8នាក់ការយកប្រពន្ធកូនឬក៏ញាតិភៅក្នុងក្រុមគ្រួសារមកធ្វើការមិនត្រូវបានហាមឃាត់ដោយច្បាប់ឡើយតែប្រាក់ខែដែលត្រូវចំណាយឲ្យជំនួយការជាកូនប្រពន្ធនោះមិនត្រូវលើសពីពាក់កណ្ដាលនៃកញ្ចប់ថវិកាអនុញ្ញាតទេម្យ៉ាងវិញទៀតបើតាមការអង្កេតបង្ហាញថាមានសមាជិកសភានិងប្រសិទ្ធិបារាំងជាង1នាក់ក្នុងចំណោម6នាក់បានអនុវត្ត ទំលាប់យកប្រពន្ធកូនបងប្អូននៅក្នុងក្រុមគ្រួសារមកធ្វើជាជំនួយការពលគឺក្នុងចំណោមសមាជិកសភាចំនួន561នាក់មានយ៉ាងហោចណាស់100នាក់បានធ្វើបែបនេះជាទូទៅគេសង្កេតឃើញថាតំណាងរាជភាគច្រើនបានជ្រើសរើសប្រើជំនួយការពី3ទៅ4នាក់ហើយមានតំណាងសភាតែ3នាក់ប៉ុណ្ណោះដែលប្រើជំនួយការតែម្នាក់គត់ក្នុងនោះគឺមានរូបលោកផាន់ស្វាហ្វីយ៉ុងម្នាក់ដែរ ក្រៅពីមានរឿងផ្ទុះអាស្រូវកេងលុយរ៉ាត់របស់ត្រកូលហ្វីយ៉ុងនេះសភាបារាំងបានគិតគូរដើរតួឲ្យមានដំណាលភាពដោយបានរសើររើការពីថ្ងៃទី26កុម្ភៈមើលនឹងធ្វើបច្ចុប្បន្នភាពបញ្ជីឈ្មោះបុគ្គលិកជំនួយការចំនួន2335នាក់របស់សមាជិកសភាសកម្ម567រូបបញ្ជីឈ្មោះនោះដែលគ្រាន់តែមើលឃើញភ្លាមអាចយល់បានយ៉ាងងាយថាជំនួយការនិងនេការស្ថិតនៅក្នុងចំណោមគ្រួសារតែមួយបើទោះបីនឹងជានៅក្នុងឯកសារសភាមិនបានបញ្ជាក់ ក៏គេអាចសន្និដ្ឋានបានដឹងពីព្រោះត្រកូលរបស់ពួកគេនិងត្រកូលរបស់សមាជិកសភាដូចគ្នាបេះដាក់ក៏ប៉ុន្តែនៅក្នុងបញ្ជីរបស់សភាគេគ្មានឃើញការបញ្ជាក់អំពីចំនួនពេលម៉ោងធ្វើការនិងប្រាក់ខែព្រមទាំងការងារពិតប្រាកដរបស់ពួកគេឡើយមានន័យថាការងារដែលតំណាងរៀបផ្ដល់ឲ្យក្រុមគ្រួសារមិនត្រូវបានកំណត់ដោយច្បាស់លាស់ទេទង្វើបែបនេះ ខ្ញុំធ្លាប់មានប្រទេសជិតខាងនៅក្នុងអឺរ៉ុបជាពិសេស CS ដែលជាប់ឈ្មោះជាប្រទេសអាត់ស្អំជាងគេបំផុតនៅលើពិភពលោកនឹកស្មានដល់នឹងធ្លាប់ធ្វើសោះឡើយគ្រាន់តែថានៅស្រុកបារាំងវាគឺជាទម្លាប់ហើយបើគិតមកត្រឹមចំណុចនេះលោកហ្វ្រង់ស័រហ្វីយ៉ុងយកប្រពន្ធនឹងកូនទាំងពីរមកធ្វើជាជំនួយការមិនមែនជាទង្វើអ្វីខុសប្លែកនិងខុសច្បាប់នោះឡើយក៏ប៉ុន្តែសេចក្តីសម្រេចចិត្តថ្ងៃនេះអាចចាត់ទុកថាមិនសមហេតុផ
ដែលបានបញ្ជាឲ្យមានការប្រកាសក្រាញ់ក្នុងសង្វៀនរហូតដល់ទីបញ្ចប់ ការសម្រេចចិត្តនេះបង្ហាញថាលោកមិនគោរពសម្ដីរបស់ខ្លួនលៀបសម្ដីខ្លួនឯងដូច្នេះតើឲ្យប្រជាពលរដ្ឋម្ចាស់ឆ្នោតជឿយ៉ាងដូចម្ដេចបានដោយសារតែហេតុផលនេះទើបទីប្រឹក្សានយោបាយអន្តរជាតិរបស់ក្រុមឃោសនារបស់លោកបានសម្រេចចិត្តលាលែងចេញពីតំណែងចាកចេញលែងធ្វើការជាមួយនឹងលោកហ្វីយ៉ុងឯបកកណ្ដាលនិយមអ៊ីឌីអ៊ីដែលចាប់ដៃជាមួយនឹងបក្សស្ដាំនិយមសាធារណរដ្ឋរបស់លោកហ្វីយ៉ុង ក៏បានកោះប្រជុំគ្នាជាបន្ទាន់ដើម្បីពិភាក្សាគ្នាថាគួរបន្តការគាំទ្របេក្ខភាពរបស់លោកហ្វីយ៉ុងឬក៏យ៉ាងណាតើនឹងមានការរង្គោះរង្គើក្នុងជួបបកបន្ថែមទៀតឬក៏យ៉ាងណាប្រសិនបើមានតើបកអាចដាក់សម្ពាធលើលោកហ្វីយ៉ុងដើម្បីរកបេក្ខជនថ្មីមកជំនួសឲ្យបានទាន់ពេលវេលាដែរឬទេយើងនឹងអាចមានចម្លើយនៅក្រោយថ្ងៃទី15មិនិលឆ្នាំ2017 បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fr ឬជាភាសាបារាំង www.khmer.rfi.fr ទស្សនៈសារព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃប្រហោះនេះគឺជាការទទួលខុសត្រូវរបស់វ៉ាសំណាប់សូមអញ្ជើញស្ដាប់ដូចតទៅ
កសាតខ្មែរដែលចេញផ្សាយនៅថ្ងៃនេះបានចាប់អារម្មណ៍ទៅលើប្រធានរឿងផ្សេងៗគ្នាប៉ុន្តែប្រធានរឿងស្ដីពីសាវនាការលើគិតកម្មបានសម្រាប់លោកបណ្ឌិតកែមលៃពីម្សិលមិញបានខ្លាយជាប្រធានរឿងសំខាន់នៅលើទំព័រមុខរបស់កសាតក្នុងស្រុកនៅថ្ងៃនេះខ្មែរថាបានបង្ហាញរូបភាពរថយន្តនគរបាលមួយគ្រឿងដែលនៅក្នុងរថយន្តនោះគឺមានជនត្រូវចោទឈ្មោះជួបសម្លាប់ត្រូវបានគេដឹកមកកាន់តុលាការកាលពីថ្ងៃម្សិលមិញខ្មែរថាបានដា
ជាឈ្មោះរបស់ក្មេងកំព្រាម្នាក់ដែលបានប្រើដោយពំបានដឹងថាអ្នកណាជាអ្នកដាក់ឲ្យរហូតដល់បច្ចុប្បន្នខណៈដែលលោកអឺតអាងហៅជប់សម្លាប់បានសារភាពថាខ្លួនអ្នកសម្លាប់លោកបណ្ឌិតកែមលីប៉ុន្តែបានបដិសេធថាខ្លួនជាកូនកំព្រាគ្មានសាច់ញាតិប្រពន្ធកូននិងមិនមែនជាមន្ត្រីរបស់អង្គការអភិរក្សបរិស្ថាននោះទេ ចំណែកកាសែតជាភាសាអង់គ្លេសដែលគេបូឌីដេលីវិញបានដាក់ចំណងជើងរឿងនេះបែបចំអកឲ្យថាក្នុងអំឡុងពេលសាវនាការតក់ក្រហល់ជួបសម្លាប់សារភាពថាខ្លួនពិតជាបានបាញ់សម្លាប់លោកបណ្ឌិតកែមលី បាទតាមដែលគេបូឌីដេលីសាវនាកាមួយក្នុងចំណោមសាវនាកាដ៏លេចធ្លោបំផុតនៅកម្ពុជាដែលដឹកដាមក្នុងអារម្មណ៍ពលរដ្ឋនាពេលថ្មីៗនេះបានបញ្ចប់ក្នុងរយៈពេលត្រឹមតែ4ម៉ោងប៉ុណ្ណោះខណៈដែលបុរសដែលត្រូវបានចោទប្រកាន់ថាបានធ្វើឃាតលោកបណ្ឌិតកែមលីអ្នករិះគន់រដ្ឋាភិបាលដ៏លេចធ្លោនោះបានអះអាងថាខ្លួនបានបាញ់សម្លាប់អ្នកវិភាគរូបនេះបន្ទាប់ពីមិនទទួលបានអ្វីសោះសម្រាប់លុយចំនួន3,000ដុល្លារដែលខ្លួនប
กระแสดอดายบ้านจบสายทาบัดตุ้บใบจีเมียนกะบังฮันวิดีโอกล้องรันสวัสดิ์เพียบจีซาตรณะจีเลือกดมบงสไดปิกะบันประหานิโกดอยแต่สาวนากะดอชาประหานิบ้านเพื่อเอาเนี่ยสังเกตกะเมียนจำนวนจ้างจริงจำนวนขณะได้จุนจบจับได้ครูซาเนื้อแคดจิมเรียบปรับท้าจีอัตไตตะเทียนชมูอืดอ้างเนื้อตายเลือกหลังท้าคล้วนชมูจุบสำลับ នៅពេលត្រូវបានសាក់សួរដោយចៅក្រមឿនអាងបានបដូរសាច់រឿងរបស់ខ្លួនដោយអះអាងថាខ្លួនបានលក់ដីនៅក្នុងខេត្តបន្ទាយមានជ័យហើយយកលុយទៅឲ្យលោកបណ្ឌិតកែមលីបន្ទាប់ពីបរិសុទ្ធម្នាក់ដែលត្រូវបានគេប្រាប់ថាឈ្មោះលីបានណែនាំខ្លួនឲ្យស្គាល់អ្នកវិភាគរូបនេះនៅពេលសួរថាតើហេតុអ្វីបានជាគេដាក់ឈ្មោះឲ្យដកគូឲ្យខ្លាចបែបនេះឿនអាងបានប្រាប់ថាមកពីខ្លួនពូកែចាប់សត្វព្រៃនៅពេលក្មេង ចំណែកមេធាវីលោកចុងផានិតក៏បានបង្ហាញអត្តសញ្ញាណឿតអាងថាជាក្មេងកំព្រាផងដែរបើទោះបីជាម្ដាយរបស់ចុងចោតរូបនេះរីរ៉ាប់ថាជន់ជាប់ចោតនេះគឺជាកូនប្រុសរបស់គាត់ក៏ដោយដែលគេមើលដេលីបានបន្តស្រង់សម្ដីលោកហេនលីអាបតទីប្រឹក្សាជាន់ខ្ពស់ផ្នែកច្បាប់អន្តរជាតិនៅគណៈកម្មការក្រុមប្រឹក្សាអ្នកច្បាប់អន្តរជាតិដែលបានចូលរួមស្ដាប់សវនាការពីថ្ងៃម្សិលមិញនេះថាសវនាការនេះបានធ្វើឡើងដោយមានចំណងច្រើនជាងចម្លើយ លោកអាបតបានសរសេរនៅក្នុងអ៊ីមែលមកកាន់កាសែតនេះថាសាវនាការនេះសំខាន់មិនមែនលើត្រង់ការលាតត្រដាងពាក់ព័ន្ធការស៊ើបអង្កេតទេប៉ុន្តែសំខាន់នៅត្រង់ថាមានចោទជាសំណួរសំខាន់ដែលនៅតែមិនទាន់មានចម្លើយលោកបានបន្ថែមថាសាធារណជនមានការចាប់អារម្មណ៍ខ្លាំងក្នុងសាវនាការនេះហើយមានការខកចិត្តដែរដែលចង់បញ្ចប់នៅតែគ្មានការស៊ើបអង្កេតល្អិតល្អន់ពីការដែលចង់ចោទរូបនេះឲ្យលួយលោកបណ្ឌិតកែមលៃខ្ចីនិងទិញកំភ្លើងខ្លែងមួយដើមហើយ
ដែលបានដាក់ចំណងជើងថាឃាតករសម្លាប់លោកបណ្ឌិតកានលៃរដ្ឋសារចម្លើយពេលបាត់សាវនាការប៉ុន្តែរឿងនេះមិនមែនជារឿងសំខាន់របស់កាសែតពីភាសានៅថ្ងៃនេះទេរឿងសំខាន់របស់ភ្នំពេញប៉ុស្តិ៍នៅថ្ងៃនេះគឺលោកហ៊ុនសែនអំពាវនាវឲ្យបណ្ដាប្រទេសនានារួមគ្នាថ្កោលទោសអាមេរិក យើងងាកមកមើលទំព័រមុខរបស់កាសែតរស្មីកម្ពុជានិងកម្ពុជាថ្មីដែលជាកាសែតមាននិន្នាការគ្រប់គ្រងរដ្ឋាភិបាលវិញកាសែតទាំងពីរនេះក៏មិនបានចុបផ្សាយរឿងនេះជារឿងសំខាន់នៃការចេញផ្សាយរបស់ខ្លួននៅថ្ងៃនេះដែរកម្ពុជាថ្មីបានចុបផ្សាយរឿងនេះត្រឹមតែការដាក់ចំណងជើងបែបជាការផ្ដោតដំណឹងថាមកភ័យ3មីនាប្រកាសសារក្រមលើសំណុំរឿងឃាតកម្មសម្លាប់លោកបណ្ឌិតកែមលី ចំណែករដ្ឋសម័យកម្ពុជាវិញក៏បានចុះផ្សាយរឿងនេះនៅឯទំព័រទី5របស់ខ្លួនថាជនជាប់ចោតនៅតែសារភាពថាជាអ្នកបាញ់សម្លាប់លោកបណ្ឌិតកែមលីគ្មានអ្នកនៅពីក្រោយនោះទេយ៉ាងណាក៏ដោយរឿងសំខាន់របស់កាសែតទាំងពីរនៅថ្ងៃនេះគឺសម្ដេចតេជោថ្កោលទោសប្រទេសដែលបញ្ជូនទ័ពទៅឈ្លានពានប្រទេសដទៃថាជាអ្នកដែលបានសម្លាប់កុមារ
លោកអ្នកស្ដាប់វិទ្យុបារាំង AFE កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណវិសាលដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអមរជនានិងសាករៃនៃវិទ្យុបារាំងទាំងអស់សូមអរគុណសូមគោរពលា